3, 2, 1. អានឹងកានថាម៉េចមីហាអូខេតាអ្នកបន្តតកោហាមួយណាកោហាតាមនេះអានឹងហៅថាម៉េចកោហាម្ដងទៀតកោហាអរគុណតាទៀតតលីមួយណាខ្មាស់គេនឹងអានថាម៉េចបាក់គេអរគុណអានឹងអានថាម៉េចពីរោះពីរោះចុះមិនបានដាក់អានោះអានោះថាអីខុសឬអីអានោះខុសខុសវាមិនបានខុសត្រូវវាខុសពីរោះពីរោះមែនពីរោះហ្នឹងណាពីរោះបានត្រូវតាគេចាអរគុណតែកន្លែង